នេះគឺជាប្រទេសកូរ៉េខាងត្បូងក្នុងកំឡុងឆ្នាំ1950បន្ទាប់ពីរយៈពេលជាង3ទសវត្សរ៍នៃអាណានិគមរបស់ជប៉ុនការបែងចែកប្រទេសជា2និង3ឆ្នាំនៃសង្គ្រាមក្បត់ផ្ទៃក្នុងនៅក្នុងប្រទេសនេះបានស្ថិតនៅក្នុងភាពអាប់អួររឿងដែលកាន់តែអាក្រក់ទៅទៀតនោះគឺស្ទើរតែទាំងអស់នៃឧស្សាហកម្មការជីកយករ៉ែនិង 80% នៃផលិតកម្មអគ្គិសនីដែលមាននៅពេលដែលប្រទេសកូរ៉េបានបំបែកជា2នៅក្នុងឆ្នាំ1948ត្រូវបានប្រមូលផ្ដុំតែនៅក្នុងតំបន់ពីខាងជើងតែប៉ុណ្ណោះប្រទេសកូរ៉េខាងត្បូងត្រូវបានបង្កើតឡើងជាប្រទេសក្រីក្របំផុតនៅក្នុងទសវត្សរ៍ឆ្នាំ1950 GDP per capita គឺជាចំណូលសម្រាប់មនុស្សម្នាក់ម្នាក់គឺទាបជាងប្រទេសមួយចំនួនដូចជាប្រទេសហៃទីប្រទេសអេត្យូពីឬក៏ប្រទេសយ៉ាម៉ែនទៅទៀតប្រធានាធិបតីកូរ៉េខាងត្បូងទី1គឺលោកស៊ីងមែនរីបានដឹកនាំកំណែទម្រង់មួយចំនួនដូចជាកំណែទម្រង់ដីធ្លីនិងការបង្កើតប្រព័ន្ធអប់រំមួយដែលមានគុណភាពខ្ពស់ប៉ុន្តែវានៅមិនទាន់គ្រប់គ្រាន់នៅឡើយនោះទេសេដ្ឋកិច្ចប្រទេសកូរ៉េខាងត្បូងពឹងផ្អែកជាចម្បងលើវិស័យកសិកម្មនិងជំនួយអន្តរជាតិនានាពីដៃគូមានដូចជាសហរដ្ឋអាមេរិកជាដើមតែទោះបីជាយ៉ាងណាក៏ដោយអ្វីៗបានចាប់ផ្ដើមផ្លាស់ប្ដូរតែក្នុងរយៈពេលប្រមាណទសវត្សរ៍មកទៀតតែប៉ុណ្ណោះប្រទេសកូរ៉េខាងត្បូងបានក្លាយទៅជាប្រទេសមួយដែលខុសពីមុនទាំងស្រុងកូរ៉េខាងត្បូងសព្វថ្ងៃជាប្រទេសមួយក្នុងចំណោមប្រទេសមានជាងគេនិងជឿនលឿនបំផុតមួយនៅក្នុងពិភពលោកគឺយើងចង់និយាយអំពីប្រទេសនេះជាអ្នកដឹកនាំឧស្សាហកម្មមួយលំដាប់ពិភពលោកតែម្ដងហើយវាអត់មានបញ្ហាទេសម្រាប់កូរ៉េប្រសិនបើយើងនិយាយអំពីរឿងឧស្សាហកម្មដែកថែបរថយន្តឬក៏កប៉ាល់ធំៗកូរ៉េខាងត្បូងគឺជាប្រទេសដែលមានធម្មពលខ្លាំងនៅក្នុងការផលិតគ្រឿងអេឡិចត្រូនិកបច្ចេកវិទ្យាទំនើបទំនើបនិងមួយទៀតដ៏ខ្លាំងមួយដែរនោះគឺ Semiconductor ដែលគេប្រៀបដូចជាប្រេងនៃសតវត្សរ៍ទី21ចឹងក្រុមហ៊ុននានារបស់កូរ៉េមានសមត្ថភាពផលិត Semiconductor ទំនើបខ្លាំងដែលសូម្បីតែសហរដ្ឋអាមេរិកក៏មិនអាចយកមកផ្គូផ្គងជាមួយបានដែរហើយយើងក៏មិនភ្លេចដែរគឺអាគារខ្ពស់ខ្ពស់ពួកតារា K-pop មួយចំនួនឬក៏សូម្បីតែស៊េរីនៃខ្សែភាពយន្តនានានៅក្នុង Netflix ក៏ដោយក៏ពេញនិយមផងដែរហើយពិតមែនហើយដោយដែលលោកអ្នកជាច្រើនប្រហែលជាកំពុងគិតគឺរឿងមួយក្នុងចំណោមរឿងទាំងឡាយដែលមានតួអង្គសំខាន់នៅឆ្នាំ1961ស្ថានភាពសេដ្ឋកិច្ចនៅកូរ៉េខាងត្បូងនៅមិនទាន់ប្រសើរឡើងជាច្រើនដល់ឡើយហើយអំពើពុករលួយនិងចលាចលនៅក្នុងសង្គមបានរីករាលដាលដូចជាភ្លើងឆេះព្រៃនៅទីបញ្ចប់ភាពច្របូកច្របល់នៅក្នុងសង្គមនេះបានបញ្ចប់ដោយការផ្ទុះឡើងដោយរដ្ឋប្រហារមួយដែលនៅពេលនោះមានមនុស្សជាច្រើនបានគាំទ្រពីព្រោះពួកគេគិតថាវានឹងនាំមកនូវស្ថិរភាពខ្លះៗតាមរបៀបនេះគឺលោកឧត្តមសេនីយ៍ផាក់ឈុងហ៊ីបានផ្ដួលរលំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីឆាងមីយុងដែលទើបតែជាប់ឆ្នោតថ្មីៗដែលបានដំឡើងរដ្ឋាភិបាលយោធាកំណែទម្រង់ដឹកនាំដោយខ្លួនគាត់ផ្ទាល់តែម្ដងលោកប៉ាក់ជុងហ៊ីបានក្លាយជាប្រធានាធិបតីដ៏មានឥទ្ធិពលលើគ្រប់ទាំងអស់នៅក្នុងឆ្នាំ1962របបផ្ដាច់ការដ៏យូរអង្វែងរបស់គាត់គឺមានរយៈពេល18ឆ្នាំចុងក្រោយនៅពេលដែលយើងនិយាយអំពីអ្នកកំណែទម្រង់នៃរដ្ឋាភិបាលយោធាគឺយើងចង់និយាយថារបបផ្ដាច់ការនេះមានមហិច្ឆតាមួយលើសពីអ្វីផ្សេងៗទៀតទាំងអស់គឺឧស្សាហកម្មហើយនិងឧស្សាហកម្មលោកប៉ាក់ជុងហ៊ីត្រូវបានគេបញ្ចុះបញ្ចោថាមានតែវិធីនេះទេដែលអាចឲ្យប្រទេសនេះរួចផុតពីភាពក្រីក្រប៉ុន្តែដើម្បីសម្រេចកិច្ចការនេះបានមានផែនការមួយដែលគេត្រូវការតើលោកអ្នកចង់ដឹងថាគាត់បានធ្វើអ្វីខ្លះតើគាត់ជោគជ័យដល់កម្រិតណានៅក្នុងការផ្លាស់ប្ដូរអ្វីៗទាំងអស់នៅកូរ៉េតើនេះជាគំរូល្អបំផុតសម្រាប់ប្រទេសដែលគេចង់គេចចេញពីភាពក្រីក្រមែនដែរឬទេ
គ្មានអ្វីដែលត្រូវធ្វើជារូបមន្តធម្មតានៃទីផ្សារសេរីការវិនិយោគបរទេសនិងពន្ធទាបដែលយើងនិយាយជាធម្មតានោះទេនៅប្រទេសកូរ៉េខាងត្បូងមួយរយៈពេលនោះអ្វីៗត្រូវបានធ្វើខុសពីពេលមុនបន្តិចសំណួរដ៏ក្តៅគគុកដែលលោកអ្នកកំពុងតែរងចាំចម្លើយនោះគឺតើគេត្រូវធ្វើអ្វីឲ្យពិតប្រាកដយោងតាមអ្នកវិភាគជាច្រើនយើងអាចកំណត់អត្តសញ្ញាណយ៉ាងហោចណាស់3ដំណាក់កាលដំណាក់កាលដំបូងគឺគោលនយោបាយជំនួសការនាំចូលឬក៏គោលនយោបាយដែលចង់និយាយអំពីការរឹតបន្តឹងការនាំចូលគោលនយោបាយនេះបានលើកកម្ពស់ដោយប្រធានាធិបតីរីចាប់ពីចុងបញ្ចប់នៃសង្គ្រាមកូរ៉េនៅក្នុងឆ្នាំ1953រហូតដល់លោកប៉ាកជុងហ៊ីឡើងកាន់អំណាចនៅឆ្នាំ1961ជាទូទៅគឺដើម្បីជំរុញសេដ្ឋកិច្ចដោយការជំនួសផលិតផលនាំចូលជាមួយនឹងផលិតផលដែលផលិតនៅក្នុងប្រទេសកូរ៉េខាងត្បូងតែវាមិនបានដំណើរការទេដំណាក់កាលទី2គឺការបែកឈ្មោះទៅរកការនាំចេញនៃឧស្សាហកម្មនីយកម្មឬថាជារដ្ឋខាងការអភិវឌ្ឍគឺរដ្ឋដែលបែកឈ្មោះទៅរកការអភិវឌ្ឍដែលត្រូវបានធ្វើឡើងនៅក្នុងកំឡុងពេលនៃរបបផ្ដាច់ការរបស់លោកប៉ាងជុងហ៊ីដំណាក់កាលចុងក្រោយមានដំណាក់កាលនៃតុល្យភាពនិងស្ថិរភាពដែលត្រូវបានគេចាត់ទុកថាបានចាប់ផ្ដើមនៅក្នុងទសវត្សរ៍ឆ្នាំ1980ក្នុងកំឡុងពេលនៃរបបផ្ដាច់ការយោធាដែលបានដេញតាមធ្វើឃាតលោកប៉ាងជុងហ៊ីហើយនឹងបន្តរហូតមកដល់ពេលបច្ចុប្បន្ននេះក្នុងដំណាក់កាលនេះទីផ្សារកូរ៉េខាងត្បូងត្រូវបានបើកឡើងជាមួយនឹងវឌ្ឍនភាពនៃសេរីភាពពាណិជ្ជកម្មនិងការវិនិយោគផ្ទាល់ពីបរទេសត្រូវបានលើកទឹកចិត្តឥឡូវនេះនិយាយអំពីលោកប៉ាកជុងហ៊ីរដ្ឋដែលមានការអភិវឌ្ឍខ្ពស់តើស្អីជារដ្ឋនៃការអភិវឌ្ឍនេះអ្វីដែលត្រូវបានគេស្គាល់ថាជារដ្ឋខាងការអភិវឌ្ឍគឺជាប្រព័ន្ធនយោបាយនិងប្រព័ន្ធសេដ្ឋកិច្ចជារឿងធម្មតានៅក្នុងចំណោមប្រទេសដែលកំពុងតែរីកចម្រើននៅអាស៊ីនិងនៅអាហ្វ្រិកដែលគេហៅថាជាអ្វីដែលកើតឡើងនៅក្នុងប្រទេស Emerging Economy ឬក៏ Emerging Country ឬក៏ Emerging Market ជាមូលដ្ឋានវារួមមានការព្យាយាមជំរុញការអភិវឌ្ឍសេដ្ឋកិច្ចតាមរយៈឧស្សាហកម្មនីយកម្មការនិយាយអំពីឧស្សាហកម្មនីយកម្មគឺងាយស្រួលនិយាយវាប្រៀបដូចជាអ្នកណាម្នាក់ចង់និយាយថាចង់ក្លាយទៅជាវិស្វករផ្នែកកង់តិចភ្លាមផ្នែកដែលលំបាកនោះគឺថាត្រូវធ្វើវាឲ្យកើតឡើងដូច្នេះសំណួរសួរថាតើពួកកូរ៉េខាងត្បូងបានធ្វើអ្វីខ្លះជាមូលដ្ឋានពួកគេបានចាក់ថ្នាំជំរុញវិស័យឧស្សាហកម្មដើម្បីធ្វើឲ្យវាធាត់ឡើងហើយបានធំច្រើនតាមដែលអាចធ្វើទៅបានខណៈពេលដែលមានការរឹតបន្តឹងការនាំចូលសម្រាប់របបលោកប៉ាកជុងហ៊ីអ្វីផ្សេងទៀតมันមានការប្រួយបារម្ភទេគ្មានសុខមាលភាពសង្គមគ្មានការបង់ប្រាក់ជំនួសសម្រាប់ពលរដ្ឋគ្មានអ្វីៗទាំងអស់ធនធានស្ទើរតែទាំងអស់ត្រូវបានគេយកទៅបញ្ចូលទៅកាន់ឧស្សាហកម្មតែមួយមុខរដ្ឋបានជួយក្រុមហ៊ុនឲ្យរីកចម្រើនជាធនធាននៃការវិនិយោគនិងការនាំចេញតាមដែលអាចធ្វើទៅបានគំនិតនេះគឺគេគិតថាជាមួយនឹងក្រុមហ៊ុនខ្លាំងៗនិងឧស្សាហកម្មដែលមានការអភិវឌ្ឍល្អនៅទីបំផុតទ្រព្យសម្បត្តិនៃប្រទេសនឹងហូរមកគ្រប់ដប់លើគ្រប់កម្រិតនៃអ្វីៗទាំងអស់នៅក្នុងសង្គមដែលគេចង់បានឥឡូវនេះទាំងអស់នេះស្ដាប់ទៅពិតជាល្អណាស់ហើយវាហាក់ដូចជាសាមញ្ញណាស់ប៉ុន្តែសូមកុំភ្លេចថាយើងទើបតែបានប្រាប់លោកអ្នកថាកាលនោះកូរ៉េខាងត្បូងគឺជាប្រទេសក្រីក្របំផុតហើយថាជារដ្ឋដែលពឹងផ្អែកយ៉ាងសំខាន់ទៅលើជំនួយអន្តរជាតិដូច្នេះតើគេជំរុញវិស័យឧស្សាហកម្មតាមសេណារីយ៉ូនោះដោយរបៀបណាគន្លឹះសំខាន់មួយសម្រាប់ធ្វើដំណើរទៅមុខបានមកដល់ដើម្បីទទួលបានប្រាក់ចំណូលទាំងនេះរឿងដំបូងដែលលោកប៉ាកជុងហ៊ីបានធ្វើគឺបង្កើតប្រព័ន្ធមួយដែលជារដ្ឋដែលស្វែងរកហិរញ្ញប្បទានពីទូទាំងពិភពលោកហើយបន្ទាប់មកបានឲ្យទៅក្រុមហ៊ុនទាំងឡាយជាមួយនឹងប្រាក់កម្ចីការប្រាក់ថោកសហនិម្មិតការធ្វើបែបនេះរដ្ឋាភិបាលកូរ៉េខាងត្បូងបានត្រឹមតែធន់ទ្រាំនឹងការចំណាយការប្រាក់តែប៉ុណ្ណោះក្នុងពេលដែលត្រូវធានាថាក្រុមហ៊ុនកូរ៉េខាងត្បូងត្រូវតែមានប្រាក់គ្រប់ចំនួនដែលពួកគេត្រូវការដើម្បីការរីកចម្រើនថ
ថវិកានេះបានមកពីកន្លែងពីរជាចម្បងគឺសហរដ្ឋអាមេរិកនិងប្រទេសជប៉ុន។តើលោកអ្នកចង់ដឹងទិន្នន័យខ្លះដែរឬទេ?ក្នុងរយៈពេលត្រឹមតែមួយទសវត្សរ៍រវាងឆ្នាំ1972ទៅដល់ឆ្នាំ1982បំណុលបរទេសបានកើនឡើងក្នុងឆមាសនីមួយៗចំនួន 825% វាបានកើនឡើងប្រហែលជា 4,000 លានទៅដល់ 37,000 លានដុល្លារសហរដ្ឋអាមេរិកជាការពិតណាស់ដោយសារវិស័យឧស្សាហកម្មកំពុងចាប់ផ្ដើមនាំចេញហើយការចេញដំណើរផ្នែកសេដ្ឋកិច្ចក៏កំពុងតែចាប់ផ្ដើមហើយនេះការសងបំណុលរបស់ប្រទេសស្ទើរតែពិបាកកើនឡើងទោះជាយ៉ាងណាក៏ដោយមិនមែនប្រាក់ទាំងអស់ទទួលបានតាមរយៈប្រាក់កម្ចីទាំងអស់នោះទេមានខ្លះក៏ទទួលបានតាមរយៈជំនួយការទូតផងដែរជាពិសេសនៅឆ្នាំ1965លោកប្រធានាធិបតីប៉ាក់ជុងហ៊ីបានចរចានិងចុះហត្ថលេខាលើសន្ធិសញ្ញាស្ដីពីទំនាក់ទំនងជាមូលដ្ឋានរវាងប្រទេសជប៉ុននិងសាធារណរដ្ឋកូរ៉េគេអរគុណចំពោះសន្ធិសញ្ញានេះដែលជប៉ុនដែលជាដែនដីនៃគំនូរជីវចលអានីមេម្ហូបស៊ូស៊ីនិងអូរីហ្គាមីដែលជាការបត់រូបភាពនៃក្រដាសតាមរបៀបជប៉ុនបានឲ្យប្រទេសកូរ៉េខាងត្បូងនៅចំនួនទឹកប្រាក់800លានដុល្លារនៅពេលនោះក្នុងទម្រង់ជាជំនួយនិងកម្ចីការប្រាក់ទាបជាសំណងដល់កូរ៉េសម្រាប់អតីតកាលក្នុងភាពជាអាណានិគមរបស់ខ្លួនហើយនោះមិនមែនជាការផ្លាស់ប្ដូរតិចតួចនោះទេ800លានដុល្លារនៅពេលនោះគឺស្មើនឹងជាង 20% នៃ GDP កូរ៉េខាងត្បូងទាំងមូលនៅក្នុងឆ្នាំនោះហើយលោកអ្នកពិតជាចង់សួរថាតើរដ្ឋាភិបាលកូរ៉េខាងត្បូងបានធ្វើអ្វីខ្លះជាមួយនឹងលុយទាំងអស់នេះពិតណាស់ពួកគេបានធ្វើដូចទៅនឹងទឹកប្រាក់ដែរពួកគេបានខ្ចីពីអន្តរជាតិគឺគេឲ្យលុយនោះទៅឲ្យក្រុមហ៊ុននានាដើម្បីកសាងឧស្សាហកម្មក្នុងស្រុកដើម្បីបែងចែកនិងចែកចាយប្រាក់ទាំងនេះរដ្ឋាភិបាលពឹងផ្អែកជាចម្បងលើក្រុមអ្នកជំនួយដែលបាននិងកំពុងធ្វើអាជីវកម្មស្រាប់នៅក្នុងប្រទេសកូរ៉េជប៉ុននិងប្រទេសដទៃទៀតគំនិតពួកគេគឺថាគ្រួសារនៃក្រុមហ៊ុនទាំងនេះនឹងមិនខ្វះលុយដើម្បីកសាងអាណាចក្ររបស់ពួកគេឡើយជាអាណាចក្រដែលបានដំណើរការការធ្វើពាណិជ្ជកម្មជាលក្ខណៈឯកជននិងស្វ័យភាពទាំងស្រុងពីមួយថ្ងៃទៅមួយថ្ងៃប៉ុន្តែជាថ្នូរមកវិញពួកគេត្រូវតែបំពេញតាមគោលដៅផលិតកម្មនៃការផលិតដែលបានកំណត់ដោយរដ្ឋាភិបាលហើយជាមួយគ្នានោះសហគមន៍នយោបាយចក្ខុគឺជារបៀបដែលពួក Shebol ត្រូវបានបង្កើតឡើងក្រុមហ៊ុនអាជីវកម្មធំៗដែលផលិតអ្វីៗគ្រប់យ៉ាងដែលយើងកំពុងនិយាយមានកម្រិតយកយកដូចជា Samsung Group, Hyundai Group និង Lotte Group ដែលត្រូវបានរត់ពេញចិត្តយ៉ាងខ្លាំងអស់រយៈពេលជាច្រើនទសវត្សរ៍ហើយនៅពេលដែលយើងនិយាយថាពួកគេផលិតអ្វីៗគ្រប់យ៉ាងគឺយើងពិតជាចង់និយាយពិតប្រាកដដូច្នោះមែនដូចជាក្រុមហ៊ុន Samsung ផលិតម៉ាស៊ីនត្រជាក់ smartphone ទូរទស្សន៍ microchip ទូទឹកកក semiconductor លាក់ហើយនឹងលាក់ហើយពួកគេថែមទាំងផលិតបានកប៉ាល់ទៀតផងចំណូលក្រុមហ៊ុន Samsung Group តែឯងស្មើនឹង 20% នៃផលិតផលក្នុងស្រុក GDP របស់កូរ៉េខាងត្បូងទាំងមូលឧទាហរណ៍ដ៏ល្អមួយទៀតគឺក្រុមហ៊ុន POSCO ដែលជា Shebol មួយដែលទទួលបានប្រាក់ច្រើនបំផុតពីសំណងរបស់ជប៉ុនចំណែកនៃលុយមិនតិចជាង100លាននៃ800លានដុល្លារដែលទីក្រុងតូក្យូបានបង់ទៅឲ្យប្រទេសកូរ៉េបានធ្លាក់ទៅក្នុងកំដាប់ដៃនៃក្រុមហ៊ុនមួយនេះជាមួយនឹងទឹកប្រាក់នោះ POSCO បានសាងសង់រោងចក្រដែកថែបដ៏ទំនើបមួយដែលរួមជាមួយនឹងប្រាក់ឈ្នួលទាបបានធ្វើឲ្យមានការប្រកួតប្រជែងខ្លាំងលទ្ធផលគឺថាជិត60ឆ្នាំក្រោយ POSCO នៅតែជាក្រុមហ៊ុនផលិតដែកថែបដ៏ធំជាងគេទី6នៅលើពិភពលោកលោកអ្នកខ្លះបានគិតទៅដល់សហភាពសូវៀតហើយបើតាមរបៀបនេះវាមិនគួរឲ្យភ្ញាក់ផ្អើលទេនៅកូរ៉េខាងត្បូងរដ្ឋាភិបាលមានផែនការ5ឆ្នាំនិងបានកំណត់គោលដៅផលិតកម្មតែទោះជាយ៉ាងនេះក្តីភាពខុសប្លែកគ្នាដ៏ធំនោះគឺថានៅក្នុងប្រទេសកូរ៉េពួកគេមិនដែលមានបំណងចង់ឲ្យមធ្យោបាយនៃការផលិតក្លាយជាកម្មសិទ្ធិរបស់រដ្ឋនោះទេតាមពិតទៅវិស័យឯកជននិងអ្វីៗទាំងអស់
ឺក្រុមឆេបូមានផ្លូវច្រើនទៀតក្នុងករណីណាក៏ដោយក្នុងដំណាក់កាលដំបូងការវិនិយោគត្រូវបានតម្រង់ទៅរកភាពសាមញ្ញនិងងាយស្រួលនៅក្នុងការបង្កើតឧស្សាហកម្មទោះបីជាយ៉ាងណាក៏ដោយនៅពេលដែលទាំងនេះចាប់ផ្ដើមផលិតរដ្ឋបានផ្ដល់ហិរញ្ញវិទានដល់ការអភិវឌ្ឍផលិតកម្មដែលកាន់តែស្មុគស្មាញឡើងដូច្នេះហើយពីការផលិតដែកថែបឈានទៅដល់ការផលិតឡាននិងកប៉ាល់និងពីទាំងអស់នេះទៅដល់គ្រឿងអេឡិចត្រូនិកលាក់និងលាក់គឺជាការកសាងខ្សែសង្វាក់ផលិតកម្មដ៏ធំដែលផលិតនៅប្រទេសកូរ៉េខាងត្បូងប៉ុន្តែនោះមិនមែនជាទីបញ្ចប់នៅឡើយទេទន្ទឹមនឹងនោះរដ្ឋាភិបាលក៏បានគ្រប់គ្រងការបើកចំហចំពោះការដោះដូរពាណិជ្ជកម្មបរទេសទោះបីជាក្នុងលក្ខណៈគ្មានទិសដៅជាមូលដ្ឋានក៏ដោយនោះគឺពីប្រទេសកូរ៉េទៅកាន់ពិភពលោកគំនិតនេះគឺគេចង់ខ្លាយខ្លួនជារោងចក្រដ៏ធំសម្រាប់ពិភពលោកទាំងមូលខណៈពេលដែលបង្ខំឲ្យប្រជាជនកូរ៉េប្រើប្រាស់ផលិតផលផ្ទាល់ខ្លួនរបស់ខ្លួនដែលគេផលិតនៅក្នុងទីផ្សារក្នុងស្រុកនៅក្នុងការអនុវត្តជាក់ស្ដែងរដ្ឋាភិបាលបានត្រឹមតែហុចដៃទៅជួយដៃហ្វ្រីទិញផលិតផលទាំងអស់នោះពីបរទេសដែលឧស្សាហកម្មជាតិត្រូវការប៉ុន្តែប្រហែលជាអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺថាដើម្បីជំរុញការនាំចេញរដ្ឋបានធ្វើអ្វីៗគ្រប់យ៉ាងវាមិនត្រឹមតែផ្ដល់ហិរញ្ញវិទានថោកថោកប៉ុណ្ណោះទេថែមទាំងជាជំនួយផ្នែកសារពើពន្ធនិងសម្រួលបទបញ្ញត្តិយ៉ាងច្រើនផងដែរជាឧទាហរណ៍ក្រុមហ៊ុនណាដែលធ្វើការនាំចេញទទួលបានអត្ថប្រយោជន៍គ្រប់ប្រភេទការកាត់បន្ថយពន្ធលើប្រាក់ចំណេញការលើកលែងពន្ធនាំចេញកម្ចីរូបិយប័ណ្ណបរទេសហើយសូម្បីតែការបង់ធានារ៉ាប់រងលើការនាំចេញគឺរដ្ឋជាអ្នកបង់ជំនួសទាំងអស់ហើយមិនត្រឹមតែប៉ុណ្ណោះសាកស្រមៃថាពួកគេត្រូវការសាងសង់រោងចក្រថ្មីឬក៏ផ្លូវដ៏ធំថ្មីគ្មានបញ្ហាអ្វីទាំងអស់រដ្ឋបានទទួលខុសត្រូវលើរឿងទាំងនោះនិងអ្វីៗផ្សេងទៀតដែលគេត្រូវការគឺជាមូលដ្ឋានគ្រឹះនៃការបើកចំហជាថ្នូរនឹងការវិនិយោគការផលិតនិងការនាំចេញយើងក៏អាចមើលឃើញអភ័យឯកសិទ្ធិទាំងនេះយ៉ាងល្អឥតខ្ចោះប្រសិនបើយើងពិនិត្យមើលទៅលើអត្រាការប្រាក់ឧបត្ថម្ភធនជាឧទាហរណ៍នៅក្នុងឆ្នាំ1965ខណៈពេលដែលប្រាក់កម្ចីត្រូវបានផ្ដល់ក្នុងអត្រា 26% ប្រាក់កម្ចីដល់ក្រុមហ៊ុននាំចេញមានតម្លៃត្រឹមតែ 6.5% តែប៉ុណ្ណោះប្រាក់កម្ចីទាំងនេះត្រូវបានគេស្គាល់ថាជាប្រាក់កម្ចីគោលនយោបាយដែលត្រូវបានផ្ដល់ជាចម្បងដោយធនាគារឧស្សាហកម្មនៃប្រទេសកូរ៉េនិងធនាគារអភិវឌ្ឍកូរ៉េដែលជាស្ថាប័នហិរញ្ញវត្ថុរបស់រដ្ឋចំនួន2នេះតាមពិតពួកឆេបុលថែមទាំងទទួលបានប្រាក់កម្ចីជាមួយនឹងការប្រាក់អវិជ្ជមានទៀតផងអ្វីទៅជាការប្រាក់អវិជ្ជមានគឺមានន័យថាពួកគេត្រូវបានធនាគាររដ្ឋឲ្យលុយដើម្បីឲ្យពួកគេខ្ចីលុយពីធនាគាររដ្ឋាភិបាលលោកប៉ាក់ជុងហ៊ីបានទម្លាក់តម្លៃប្រាក់វ៉ាន់ផងដែរដែលជារូបិយប័ណ្ណរបស់កូរ៉េខាងត្បូងតាមដែលអាចធ្វើទៅបានដើម្បីធ្វើឲ្យវាថោកជាងការទិញពីបរទេសសម្រាប់លោកអ្នកមួយចំនួនស្ដាប់ទៅហាក់ដូចជាការបំផ្លាញទ្រព្យសម្បត្តិរបស់ជាតិនៅក្នុងការទម្លាក់តម្លៃលុយនេះវាអាចជាការពិតប៉ុន្តែវាក៏មានឥទ្ធិពលមួយទៀតនៅក្នុងពេលជាមួយគ្នានេះគឺអតិភិបសម្រាប់របបដឹកនាំផ្ដាច់ការដែលវាបានជួយដល់ការនាំចេញមានតម្លៃថោកជាងដែលជាការប្រកួតប្រជែងជាមួយនឹងប្រទេសផ្សេងៗតាមរបៀបមួយនេះវាដូចជាការផ្ទេរលុយពីហោប៉ៅរបស់ប្រជាជនកូរ៉េខាងត្បូងទៅកាន់ក្រុមហ៊ុននាំចេញធំៗរបស់ប្រទេសនេះមានន័យថាជាទូទៅអំណាចនៃការទិញរបស់ប្រជាជនកូរ៉េខាងត្បូងត្រូវបានបាត់បង់ជាថ្នូរនឹងការពង្រឹងឬក៏ការពង្រីកក្រុមហ៊ុនធំៗរបស់ប្រទេសនេះជាការពិតណាស់នោះមិនមែនជាការលះបង់តែមួយគត់នោះទេកម្មករកូរ៉េខាងត្បូងក៏ត្រូវដោះស្រាយជាមួយនឹងការដំឡើងការប្រាក់ឈ្នួលដែលយឺតយ៉ាវឆ្ងាយពីកំណើនផលិតភាពនៃផលិតកម្មផងដែរហេតុអ្វីដើម្បីរក្សាការចំណាយមិនឲ្យឡើងថ្លៃគ្រប់ការចំណាយទាំងអស់នោះគឺការបញ្យល់អំពីមូលហេតុដែលពួកឆេបលកាន់តែមានឥទ្ធិពលនៅក្នុងសង្គមជាតិគឺពួកគេមានអ្វីៗគ្រប់យ៉ាងសម្រាប់ដំណើរការឲ្យពួកគេតើនេះជាប្រព័ន្ធអយុត្តិធម៌យ៉ាងណាប៉ុន្តែយ៉ាងហោចណាស់ពួកគេបានសម្រេចរឿងមួយតាមពិតពួកគេបានកាត់បន្ថយភាពក្រីក្រយ៉ាងច្រើន
ជាជនឈប់ធ្វើការនៅស្រែចម្ការហើយចាប់ដើមធ្វើការនៅក្នុងរោងចក្រដែលទោះបីជាពួកគេបានទទួលប្រាក់កម្រៃតិចយ៉ាងណាក៏ដោយក៏មានន័យថាពួកគេនៅតែទទួលបានប្រាក់ចំណូលច្រើនជាងការដាំស្រូវនិងដាំស្ពៃក្តោបទាំងនោះនិយាយរួមគឺច្រើនជាងការធ្វើស្រែចម្ការហេតុដូច្នេះហើយគណៈពេលដែលនៅឆ្នាំ1965ច្រើនជាង 40% នៃចំនួនប្រជាជនត្រូវបានចាត់ទុកថាក្រីក្រខ្លាំងតែភាគរយនេះបានធ្លាក់ចុះមកត្រឹម 9.8% នៅឆ្នាំ81ជាការពិតនៅក្នុងពេលវេលាជាមួយគ្នានេះទាំងអស់នេះបានជំរុញឲ្យមានលំហូរនៃការចាក់ចេញរបស់ប្រជាជនយ៉ាងច្រើនពីជនបទទៅកាន់ទីក្រុងពីតំបន់ជនបទអត្រាភាពក្រីក្រមានច្រើនហើយវាគឺជាចំណុចដែលគេបានស្គាល់រូបតំណាងដ៏អស្ចារ្យរបស់ប្រទេសកូរ៉េខាងត្បូងគឺសមអូអ៊ុនដុងដែលមានន័យថាចលនាភូមិថ្មីនេះគឺជាកំណត់បដិបដាមួយដែលបង្កើតឡើងដោយលោកប៉ាក់ជុងហ៊ីក្នុងឆ្នាំ1970ក្នុងគោលបំណងធ្វើទំនើបកម្មជនបទកូរ៉េដែលនៅតែក្រីក្រខ្លាំងក្នុងករណីនេះជំនួសឲ្យការឲ្យលុយដល់ពួកគេឬក៏ឲ្យរដ្ឋាភិបាលកណ្ដាលសម្រេចថាពួកគេត្រូវធ្វើឬមិនធ្វើអ្វីនៅតំបន់ជនបទដើម្បីឈានទៅមុខអ្វីដែលរដ្ឋាភិបាលធ្វើគឺផ្ដល់ឲ្យពួកគេនៅចំនួនថេរនិងទៀងទាត់នៅសម្ភារៈសំណង់សហគមន៍បានសម្រេចចិត្តថាត្រូវតែធ្វើអ្វីជាមួយនឹងការផ្គត់ផ្គង់ទាំងនេះហើយអ្នកដែលប្រើប្រាស់ធនធានបានល្អបំផុតត្រូវបានផ្ដល់រង្វាន់ជាមួយនឹងធនធានបន្ថែមទៀតជោគជ័យនេះគឺថាទោះជាសប្តាហ៍ថ្ងៃនេះដែល53ឆ្នាំកន្លងមកបន្ទាប់ពីការបង្កើតនេះចលនានេះនៅតែមានការពង្រីកមកដល់សប្តាហ៍ថ្ងៃហើយតាមពិតកូរ៉េខាងត្បូងកំពុងព្យាយាមនាំវាចេញជាគំរូទៅកាន់ប្រទេសកំពុងអភិវឌ្ឍផ្សេងៗទៀតចលនាភូមិថ្មីនេះយើងក៏ឃើញមាននាំយកមកក្នុងប្រទេសកម្ពុជាផងដែរដោយក្រុមស្ម័គ្រចិត្តរបស់កូរ៉េខាងត្បូងជាទូទៅកំណត់នេះគឺចង់និយាយថាកុំឲ្យត្រីទៅនរណាម្នាក់ប៉ុន្តែត្រូវឲ្យដងសន្ទូចទៅគេវិញប្រធានាធិបតីកូរ៉េខាងត្បូងលោកប៉ាក់ជុងហ៊ីត្រូវបានគេធ្វើឃាតនៅថ្ងៃទី26ខែតុលាឆ្នាំ1979ដោយនាយកដ្ឋាន KCIA គឺជាភ្នាក់ងារចារកិច្ចសម្ងាត់របស់កូរ៉េខាងត្បូងក្នុងកំឡុងពេលអាហារពេលល្ងាចជាឯកជនមួយតែប្រទេសនេះស្ថិតនៅក្នុងក្រោមការគ្រប់គ្រងរបស់របបផ្ដាច់ការយោធាដដែលរហូតដល់ដើមទសវត្សរ៍ឆ្នាំ90ហើយនេះរបបលទ្ធិប្រជាធិបតេយ្យរបស់កូរ៉េខាងត្បូងគឺនៅក្មេងខ្ចីជាងអ្វីដែលលោកអ្នកគិតទៅទៀតតាមពិតគឺថានៅក្នុងលក្ខខណ្ឌនៃសេដ្ឋកិច្ចទសវត្សរ៍ឆ្នាំ80និង90បាននាំមកនូវការផ្លាស់ប្ដូរជាច្រើនក្នុងចំណោមហេតុផលផ្សេងផ្សេងទៀតដោយសារតែគំរូម៉ូដែលរបស់លោកប៉ាក់ជុងហ៊ីតែក៏នៅតែមានបញ្ហាជាច្រើនមកជាមួយផងដែរការប្រកួតប្រជែងត្រូវបានគេមើលឃើញថាអវត្តមានមានន័យថាมันមានរូបភាពប្រកួតប្រជែងអីនោះទេនៅក្នុងប្រទេសកូរ៉េនៅពេលនោះក្រុមហ៊ុនគឺពឹងផ្អែកយ៉ាងខ្លាំងទៅលើតម្លៃពលកម្មទាបអត្រាប្ដូរប្រាក់ទាបដែលគេបញ្ចុះតម្លៃជាប់ជានិច្ចនិងការឧបត្ថម្ភធនរបស់រដ្ឋាភិបាលការវិនិយោគជាច្រើនមិនមានផលិតភាពពេញលេញនោះទេហើយកង្វះការច្នៃប្រឌិតគឺជាបញ្ហាធំគេអាចនិយាយបានថាប្រទេសកូរ៉េខាងត្បូងដឹងពីរបៀបកូពីចម្លងប៉ុន្តែពួកគេមានបញ្ហាជាច្រើននៅក្នុងការបង្កើតឲ្យចេញជារូបរាងនៅមិនទាន់អស់ទេជីវភាពរស់នៅក្នុងប្រទេសគឺអន់ជាងអ្វីដែលត្រូវនឹងកម្រិតនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនទៅទៀតជាទូទៅអ្នកសេដ្ឋកិច្ចនិយាយថាការកិច្ចចេញពីភាពក្រីក្រគឺងាយស្រួលជាងការរត់ចេញពីរឿងមួយដែលគេហៅថាអន្តរនៃចំណូលមធ្យមដែលគេហៅថា middle income trap តាមពិតទៅវាអាចទៅរួចដែរដែលថាកូរ៉េខាងត្បូងនឹងមានទ្រព្យសម្បត្តិច្រើនជាងនាពេលសប្តាហ៍នេះប្រសិនបើគំរូម៉ូដែលរបស់លោកប៉ាក់ជុងហ៊ីមិនត្រូវបានអនុវត្តយ៉ាងតឹងរឹងពេកនោះបើគេប្រៀបធៀបនឹងក្លាអាស៊ីផ្សេងៗទៀតកូរ៉េខាងត្បូងនៅមិនសូវល្អប៉ុន្មានឡើយនៅពេលនោះហើយសម្រាប់ហេតុផលនេះរដ្ឋាភិបាលក្រោយលោកប៉ាក់ជុងហ៊ីនិងជាពិសេសរដ្ឋាភិបាលប្រជាធិបតេយ្យបានធ្វើកំណែទម្រង់ជាច្រើនដើម្បីកម្ចាត់ឬដកក្រុមជេបូចេញនិងបើកចំហប្រទេសឲ្យមានការប្រកួតប្រជែងនិងការវិនិយោគពីបរទេសហើយសូមលោកអ្នកទីតមើលថាយ៉ាងម៉េចការធ្វើបែបនេះបានដំណើរការល្អជាងសូមក្រឡេកមើលទៅក្រាហ្វិកនេះ
អ្វីដែលលោកអ្នកកំពុងតែមើលនេះគឺការវីដេអូផ្ទាល់ពីបរទេសនៅក្នុងប្រទេសកូរ៉េខាងត្បូងដែលមានទំនាក់ទំនងទៅនឹងផលិតផលក្នុងស្រុក GDP ដូចដែលលោកអ្នកអាចឃើញប្រទេសនេះបានបោះបង់ចោលលទ្ធិគាំពៀននិយម Protectionism ទុនពីបរទេសបានចាប់ផ្ដើមហូរចូលមកក្នុងប្រទេសដោយទឹកបាក់ទំនប់ហើយជាមួយនឹងការបោកចំហក្រុមហ៊ុនកូរ៉េខាងត្បូងក៏ត្រូវវិនិយោគបន្ថែមទៀតទៅលើការច្នៃប្រឌិតផងដែរតាមពិតទៅបើគ្មានការបោកចំហកាន់តែខ្លាំងឡើងនៃទស្សវត្សឆ្នាំ80និង90ទេវាទំនងជាថាឧស្សាហកម្មកូរ៉េខាងត្បូងនឹងត្រូវទុកចោលឲ្យនៅឆ្ងាយណាស់ប៉ុន្តែប្រសិនបើកិច្ចការមួយមានភាពច្បាស់លាស់ហើយនោះគឺថាទោះជាអ្វីៗក៏ដោយក៏ដំណើរការនៃឧស្សាហកម្មពាណិជ្ជកម្មគឺជាជោគជ័យដ៏ធំធេងការផ្លាស់ប្តូរពីសេដ្ឋកិច្ចកសិកម្មទៅជាសេដ្ឋកិច្ចឧស្សាហកម្មគឺតែងតែជាជំហានទៅមុខដ៏អស្ចារ្យវាក៏បានកើតឡើងនៅក្នុងសហភាពសូវៀតផងដែរតែអ្វីដែលខុសគ្នានោះគឺថាកូរ៉េខាងត្បូងពួកគេបានហ៊ានជាមួយនឹងគំនិតបដិបដាមទាំងឡាយដែលត្រូវតែធ្វើដោយក្រុមហ៊ុនឯកជនខ្លួនឯងមិនមែនដោយរដ្ឋនោះទេហើយនោះជាការសម្រេចចិត្តប៉ុន្តែដោយដែលលោកអ្នកបានឃើញវាមិនបានដោះស្រាយបញ្ហាទាំងអស់នោះទេប៉ុន្តែចំណុចនេះសំណួរគឺសម្រាប់លោកអ្នកថាតើលោកអ្នកគិតថាគំរូនៃការអភិវឌ្ឍរបស់កូរ៉េខាងត្បូងអាចត្រូវបានគេយកមកប្រើធ្វើជាឯកសារយោងសម្រាប់ប្រទេសជាច្រើនទៀតឬក៏សម្រាប់ប្រទេសយើងដែរឬទេតើលោកអ្នកគិតយ៉ាងណាចំពោះទួលនីតិនេះសូមលោកអ្នកជួយបញ្ចេញមតិយោបល់របស់លោកអ្នកនៅខាងក្រោមខមមិននេះហើយបើសិនជាលោកអ្នកចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច Like និង Subscribe Channel របស់យើងខ្ញុំបើសិនជាលោកអ្នកមិនទាន់បាន Subscribe នៅឡើយដើម្បីលោកអ្នកអាចទទួលបានវីដេអូថ្មីៗនៅលើក្រោយទៀតជាថ្មីម្ដងទៀតយើងខ្ញុំសូមអរគុណលោកអ្នកសម្រាប់ការទស្សនាវីដេអូនេះនិងការគាំទ្រ Channel នេះតាំងពីដើមរហូតមកដល់ពេលនេះសូមអរគុណជួបគ្នានៅវីដេអូក្រោយ